តសរង្គជនចិត្តិមេត្រីនៅថ្ងៃប្រហស្សបដានេះយោធាអាមេរិកបានបដិសេធថាមិនមាននាវាមួយទឹករបស់ខ្លួនធ្វើដំណើរឆ្លងកាត់ច្រកសមុទ្រហមាស់ដោយការអាងរបស់អ៊ីរ៉ង់នោះទេនេះបតាមការចេញផ្សាយដោយទីប្រឹក្សាព័ត៌មាន AFP នៅថ្ងៃប្រហ ੱਸ សប្តាហ៍នេះមេបញ្ជាការយោធាជើងទឹកអ៊ីរ៉ង់បានអះអាងថាកងកម្លាំងរបស់ខ្លួនបានបញ្ជាឲ្យនាវាមុជទឹកអាមេរិកផុសងើបមកលើផ្ទៃទឹកស្របពេលដែលវាធ្វើដំណើរចូលមកក្នុងតំបន់ឈូងសមុទ្រប៉េកប៉ុន្តែកងកម្លាំង ஃ ហ្វិតហ្វ្លីតរបស់យោធាជើងទឹកអាមេរិកបានចាញ់មកបដិសេធថាពុំមានឧបទ្ទហេតូយ៉ាងដូចនេះកើតឡើងនោះទេ។នេះបតាមការចែងផ្សាយដោយទីប្រឹក្សាព័ត៌មាន AFP នៅថ្ងៃសុក្រទី21ខែមេសាឆ្នាំ2023។ ខាងអ៊ីរ៉ង់បានអះអាងយ៉ាងដូចនេះថានាវាមួយទឹកអាមេរិកមួយគ្រឿងបានធ្វើដំណើរដោយស្ងាត់ស្ងាត់នៅក្រោមផ្ទៃទឹកប៉ុន្តែនាវាមួយទឹកអ៊ីរ៉ង់ fit ចាប់បានសញ្ញាវាហើយក៏ធ្វើសកម្មភាពដែលបង្ខំឲ្យនាវាមួយទឹកអាមេរិកនោះត្រូវងើបឡើងមកលើផ្ទៃទឹកខណៈដែលវាធ្វើដំណើរឆ្លងកាត់ច្រកសមុទ្រ Homos ដែលស្ថិតនៅចន្លោះឆូងសមុទ្រ Omong និងឆូងសមុទ្រ Peck នីវៀមមួយទឹកអាមេរិកក៏បានទន្ទ្រានចូលក្នុងដែនទឹករបស់យើងផងដែរប៉ុន្តែវាបានកែដម្រូវគន្លងធ្វើដំណើរវិញក្រោយទទួលការប្រមានយ៉ាងណាក្ដីកងកម្លាំង Fleet Fleet របស់យោធាជើងទឹកអាមេរិកដែលមានមូលដ្ឋាននៅប្រទេសបារ៉ែនបានចរាចរចូលកែអះអងរបស់ទីក្រុងតេហេរ៉ង់ដោយចាត់ទុកថាវាគឺជាការបំផ្លៃបដាមានមេបញ្ជាការកងកម្លាំង Fleet Fleet បានប្រតិសាទយ៉ាងដូចនេះថាពុំមាននីវៀមមួយទឹកអាមេរិកណាមួយដែលធ្វើដំណើរឆ្លងកាត់ច្រកសមុទ្រ thomas នៅថ្ងៃនេះឬក៏កាលពីពេលថ្មីៗនេះឡើយការអះអាងនោះបង្ហាញចេញពីការបំពេញប៉ដាមីនបន្ថែមទៀតរបស់អ៊ីរ៉ង់ដែលมันបានចូលរួមចំណែកតល់តែសោះចំពោះសន្តិសុខនិងស្ថិរភាពដែនសមុទ្រក្នុងតំបន់នៅក្នុងខែមេសានេះយោធាជើងទឹកអាមេរិកបានប្រកាសថានាវាមួយទឹកដើរដោយធម្មពលនៅក្លែរវិក្រឹងដែលមានឈ្មោះថា Florida កំពុងធ្វើប្រតិបត្តិការនៅតំបន់មជ្ឈមបូព៌ាដើម្បីគ្រប់គ្រងដល់កម្លាំង Fifth Fleet គួរបញ្ជាក់ផងដែរថាកងកម្លាំងអ៊ីរ៉ង់និងអាមេរិកធ្លាប់បានប្រឈមមុខដាក់គ្នាជាច្រើនលើកកាលពីពេលកន្លងមកຕົວយ៉ាងកាលពីដើមខែមេសានេះយោធាជើងទឹកអ៊ីរ៉ង់បានអះអាងថាខ្លួនបានប្រទះឃើញនឹងប្រមីនយន្តហោះឆ្លົບការអាមេរិកមួយគ្រឿងនៅក្បែរឆូងសម្បត្តិប៉េកចំណែកឯកាលពីឆ្នាំ2019អ៊ីរ៉ង់បានបាញ់ទម្លាក់យន្តហោះដ្រូនអាមេរិកមួយគ្រឿងដែលទីក្រុងតេហេរ៉ង់អះអាងថាបានហោះហើរនៅលើភ ieck ខាងត្បូងប្រទេសអ៊ីរ៉ង់